បាទចឹងមានន័យថាយ៉ាងម៉េច5បាទម្នាក់ហើយកាន់ទីប្រអប់បាទឧទាហរណ៍ថាសិនយកតចុះប្រកាន់ប្រអប់តែមិនសំខាន់ទេឲ្យសិនដែលជាសមាជិកដែលចូលឧទាហរណ៍ថាយើងរើផ្អល់5នាក់រើប្រធានអត់7នាក់នេះរើប្រធាននេះឲ្យប្រធានបាទបានទាំង2ហើយបាន3ហើយទៅសល់ប្រមាណអាស្រ័យទៅសល់4នាក់ទៅសល់4នាក់ត្រាប់តែទៅនោះឲ្យគាត់ជួយនោះឲ្យស្ម័គ្រចិត្តទៅឡើងមកដល់បងពេញចិត្តគាត់អត់ណាទាំង8នេះឬបាន2ពួកខាងខ្ញុំចឹងដល់មើលខ្ញុំអត់យកប្រអប់ទី1យកប្រអប់ទី5នេះចុះចឹងលោកគ្រូត្រូវសរសេរឈ្មោះគាត់នៅក្នុងប្រអប់ទី1ផងអប់ទី5ទី5ផងបាទចឹងឲ្យការស្ម័គ្រចិត្តបងបើបើរឹបាទឲ្យឡើងមកទៀតឲ្យមើលទៀតទៅបើថាមិនអាចបំពេញត្រង់នឹងទៅតាមនីតិវិធីបោះឆោតតាមដែលដែលបាទបើថាយើងខ្វះបាទបើតែមួយអញ្ចឹងយើងបត់បែនទៅតាមលក្ខណៈឯមួយបើមានបញ្ហាអីសួរបាទចាំថ្ងៃស្ដែងសួរទៀតចាំចឹងខ្ញុំអត់ស្រ័យដែរខ្ញុំគិតថានៅចំថ្ងៃនឹងបញ្យល់អត់ទេ